បាទសូមគោរពជំរាបសួរប្រិមិត្តដែលកំពុងតាមដានទស្សនាការ live show របស់ខ្ញុំបាទសំឆាយាជាទីគោរពបាទនេះជាការ live show ប្រចាំព្រឹកថ្ងៃច័ន្ទទី29ខែមិថុនាឆ្នាំ2026បាទនិយាយមួយដោយសារថាខ្លាចច្រឡំថ្ងៃខែនេះទេណាបាទអូពេលខ្លះនឹកមិនទាន់ចាំថ្ងៃខែចាស់បាទសម្រាប់ព្រឹកនេះប្រធានបទដែលខ្ញុំបាទលើកឡើងហើយចង់សន្ទនាជាមួយនឹងប្រិយមិត្តព្រឹកនេះគឺពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្សព្វផ្សាយរបស់សៀមដែលគេតែងតែនិយាយអាក្រក់ពីយើងឥឡូវនេះវាបោកគ្នាច្រើនណាស់បាទនិយាយទៅគឺគ្រប់ស្ថាប័នរបស់គេហ្នឹងគឺព្យាយាមធ្វើការងារក្រុមតែគ្រាន់ថាស្ថាប័នខ្លះធ្វើការបំផុសចលនាក៏ដូចជាការបំបែកបំបាក់សកម្មភាពរបស់កម្ពុជារបស់យើងក្រុមខ្លះហ្នឹងធ្វើ 50% ក្រុមខ្លះហ្នឹងធ្វើបាន 20-30% ក្រុមខ្លះធ្វើបានដល់ទៅ 100%ជាពិសេសគឺប្រព័ន្ធផ្សព្វផ្សាយរបស់គេនេះគឺគេធ្វើបាន 100% តែម្ដងគឺច្រើនណាស់គឺតាមគោលការណ៍ដែលគេត្រូវការនេះគឺឧទាហរណ៍ថាវាមានស្ថានីយ៍ផ្សព្វផ្សាយក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយរបស់គេ100ហ្នឹងគេធ្វើបានច្រើនយ៉ាងហោចណាស់ក៏បាន40-50ស្ថានីយ៍អ្វីដែលខ្ញុំបាទថា 100% ហ្នឹងគឺបើប្រៀបធៀបនឹងសកម្មភាពរបស់ក្រុមផ្សេងស្ថាប័នផ្សេងដូចជាក្រសួងការបរទេសរបស់គេគឺសឹង 100% ដែរវាយយើងឃើញទេណាវាយយើងបកស្រាយដល់បកអាក្រាតយើងហើយនិយាយទាំងងងើលទៅអន្តរជាតិហាក់បីដូចមើលទៅអន្តរជាតិហ្នឹងគេអត់មានភ្នែកមានវិជាអញ្ចឹងគេអត់ដឹងអីអញ្ចឹងដូចជាថ្មីនេះខាងកងទ័ពជើងអាកាសរបស់ថៃបានទៅមើលការតាំងពិព័រណ៍អាវុធយុទ្ធោបករណ៍នៅឯសិង្ហបុរីនៅប្រទេសសិង្ហបុរីហើយគេបានទៅពន្យល់ប្រាប់អាស៊ានថាយន្តហោះ F16 របស់គេតាមអ្វីដែលខ្មែរចោទប្រកាន់នឹងគឺមិនមែនការពិតទេយន្តហោះ F16 របស់គេអត់បានហោះរំលោភអធិបតេយ្យកម្ពុជាទេអ្វីដែលគេហ៊ាននិយាយហើយក៏បញ្ជាក់ទៅអាស៊ានយើងនេះគេថាប្រទេសគេជាប្រទេសទំនើបស៊ីវិល័យគេមានកាយរណបគេមានរ៉ាដាអញ្ចឹងយន្តហោះរបស់គេហោះទៅណាគេដឹងណាស់តែវាខ្វាក់ភ្នែកបើវងចោតតិចខ្វាក់ភ្នែកត្រឹមថាមកចូលមក80-90គីឡូមកដល់ទឹកដីចូលទឹកដីកម្ពុជាអារ៉ាដាវានឹងភ្លឺអត់ឃើញអញ្ចឹងវាយកលេសនឹងដោយសារថាវាលុបប្រព័ន្ធរ៉ាដាសាតេឡាយរបស់វានឹងចោលរួចហើយវាយកផុសតាងនេះយកទៅបង្ហាញថាថ្ងៃនោះខែនោះម៉ោងនោះអត់មានទេអត់មានយន្តហោះ F16 Gripen របស់គេអីហ្នឹងចូលរំលោភដែនដីកម្ពុជាទេឃើញវាមុខក្រាស់ហើយក៏វាហ៊ានបំភ្លៃអ្វីដែលអន្តរជាតិគេដឹងអស់ហើយនោះជាពិសេសទូតអាមេរិកបាននិយាយក្នុងពេលនោះដែលយន្តហោះ F16 របស់សៀមចូលមកទឹកដីកម្ពុជាអាមេរិកស្ថានទូតអាមេរិកនិយាយតែម្ដងថាចូលមកដល់ទៅអាមេរិកដូចនិយាយ90គីឡូផងចូលមកដល់ដីខ្មែរតែព័ត៌មានថា80គីឡូមកទម្លាក់ហើយអាចោឯងមកទម្លាក់ស្ពានរបស់យើងនេះខ្ទេចខ្ទីអស់
ផ្លូវយើងខ្ទេចខ្ទីអស់ប្រមាណកន្លែងហ្នឹងវត្តអារាមមន្ទីរពេទ្យប្រាង្គប្រាសាទរបស់យើងដែលខូចខាតនោះចៅឯងគិតថាអន្តរជាតិគេខ្វាក់ភ្នែកអន្តរជាតិគេបាយនឹងតឡោកឲ្យសំទោសនេះអ្វីដែលគេបានហួសចិត្តត្រង់តែថាវាហ៊ានទៅនិយាយប្រាប់អាស៊ាននៅប្រទេសសិង្ហបុរីថ្មីនេះខាងហ៊ានជើងអាកាសរបស់វាទៅនិយាយប្រាប់ថាអត់ទេអត់មានទេខ្មែរនឹងចេះតែវាយប្រហារវាហើយវាមានរ៉ាដាវាមានផ្កាយរណបប្រទេសគេជឿនលឿនណាស់តិចបច្ចេកទេសគេមានច្រើនណាស់ដូច្នេះគេមានផុសតាបង្ហាញថាម៉ោងនឹងពេលនឹងថ្ងៃនឹងគឺអត់មានទេតែលោកឯងប្រយ័ត្នតែអន្តរជាតិគេបង្ហាញវិញព្រោះគេក៏មានសត្វឡាយរបស់គេដែរផ្កាយរណបរបស់គេដែរបង្ហាញវិញកម្ពុជាបង្ហាញវិញគេបាទជឿថាខាងកម្ពុជាប្រហែលជាប្រមូលផុសតាអស់ហើយទូអស់ហើយតែរឿងនឹងយើងមិនអាចចង់ដឹងចង់ឃើញបានទេរឿងការងារទាំងអស់ហ្នឹងទេណាបាទតែយើងជឿទុកចិត្តលើរាជរដ្ឋាភិបាលជាពិសេសក្រសួងការបរទេសនិងក្រសួងការពារជាតិរបស់យើងលោកពិតជាប្រមូលនៅទិន្នន័យទាំងអស់នោះផុសតាងទាំងអស់នោះដើម្បីនឹងយកទៅតាក់កោចោលសៀមឲ្យចូលទៅក្នុងគេហៅថាតុលាការអន្តរជាតិពីភេរវកសង្គ្រាមកុំភ្លេចកន្លែងហ្នឹងទេណាបាទកម្ពុជារបស់យើងត្រូវដឹងមេដឹកនាំរបស់សៀមដែលបានរំលោភអធិបតេយ្យភាពរបស់កម្ពុជាយើងដែលបានបំផ្លាញទ្រព្យសម្បត្តិអាយុជីវិតប្រជាជនយើងនិងប្រាង្គប្រាសាទរបស់យើងនឹងហើយគឺជាភេរវកសង្គ្រាមមានតាំងពីអនុทินមានតាំងពី10កុដហ្នឹងក៏ចូលដែរណាពីព្រោះ10កុដហ្នឹងគឺជាមេបញ្ជាការជាន់ខ្ពស់របស់ទាហានរបស់គេទាំងអស់ទាំងជើងទឹកជើងគោកទាំងប៉ូលីសទាំងអីហ្នឹងគឺស្ដេចរបស់គេហ្នឹងហើយដែលជាអ្នកគ្រប់គ្រងដូច្នេះក៏ត្រូវមានឈ្មោះក្នុងបញ្ជីភេរវកសង្គ្រាមឆ្លៀតពៀនកម្ពុជាធ្ងន់ណាស់ទៀតកំតិចសាលារៀនទម្លាក់លើសាលារៀនកូនក្មេងកុមារខ្មែររត់ប្រសេកប្រសាទហើយអត់ហ៊ានទៅរៀននឹងហើយដែលអន្តរជាតិគេចាប់អារម្មណ៍ខ្លាំងអញ្ចឹងផុសតាងទាំងអស់ហ្នឹងយើងចង់ក្រមតែជឿថាខាងក្រសួងស្ថាប័នរបស់យើងលោកធ្វើអស់ហើយតែគ្រាន់តែថាយើងមិននឹកស្មានថាវាមុខក្រាស់ហ៊ានទៅបកស្រាយប្រាប់អាស៊ានក៏ដូចអន្តរជាតិដែរថាយន្តហោះ S16 របស់គេអត់មានទៅរំលោភចូលទៅអធិបតេយ្យរបស់កម្ពុជាទេគេមានផ្កាយរណបគេមានរ៉ាដារបស់គេអាចបង្ហាញអន្តរជាតិឲ្យឃើញបានថាថ្ងៃហ្នឹងខែហ្នឹងគឺឆ្នាំហ្នឹងគេអត់មានហោះទៅរំលោភពីព្រោះយន្តហោះរបស់គេមាន GPS របស់គេអីគេអូអាហ្នឹងគេច្បាស់ណាស់គឺខ្មែរហ្នឹងគឺចោតសៀមហ្នឹងស្រស់ហ្មងបំភ្លៃការពិតហ្មងយន្តហោះ S16 សៀមមានហោះចូលស្រុកខ្មែរណាចេះតែថាហើយចង់សួរអាសៀមឯងវិញចោលសៀមឯងវិញហ្នឹងថាស្ពានដែលហែងកំតិចប្រមាណស្ពានហ្នឹងយន្តហោះអាណាគេឬក៏វាជាយន្តហោះខ្មោចយន្តហោះព្រាយបិសាចបាទទាំងអស់នេះនោះហើយគឺជាចរិតរបស់សៀម
ដែលយើងដឹងទាំងអស់គ្នាហើយក៏ឥឡូវហ្នឹងអ្វីដែលវាធ្វើកាន់តែខ្លាំងរើកាន់តែខ្លាំងកាន់តែរឹតខ្លួនវារឹតកវាដោយសារថាវាជាការលើកឡើងដ៏អាក្រក់បំផុតហើយក៏យើងមិននឹកស្មានថាប្រទេសមួយនេះវាអាក្រក់អាក្រៃរបៀបនេះពេកនោះទេឥឡូវនេះខ្ញុំបាទចង់បង្ហាញប្រិមិត្តអ្វីដែលវាកាន់តែវាន់កមែនទែនឥឡូវខ្ញុំបាទនិយាយពីជាមួយចិនសិនទេណាបាទកន្លងមកខ្ញុំបាទបានលើកឡើងហើយគឺក្នុងនោះចិនតាមដានសកម្មភាពទាំងការទូតយោធាសេដ្ឋកិច្ចអីទាំងអស់នឹងចិនតាមដានសៀមនឹងយ៉ាងយកចិត្តទុកដាក់ប្រិមិត្តមើលរូបភាពនេះមួយដែលអៃដាមវ៉ាងយីបាទប្រហែលខែមុនហ្នឹងបានទៅប្រទេសថៃហើយក៏ដំណើរដល់កម្រនេះកើតមាននៅខេត្តក្រវីបាទខេត្តក្រវីរបស់ថៃនៅភាគខាងត្បូងនៃប្រទេសថៃនេះទេណាបាទខេត្តក្រវីខ្ញុំបាទនឹងបង្ហាញពីខេត្តក្រវីឲ្យប្រិយមិត្តបានឃើញនេះក្រវីផាងានេះទេណាបាទនៅម្ដុំនេះសូននឹងអីទៀតខាងត្បូងនេះទេណាបាទនេះបង្កកនៅលើនេះបង្កកនេះកម្ពុជារបស់យើងណាបាទនេះភាគខាងត្បូងរបស់សៀមក្រវីនេះពាក្យក្រវីភូកេតផាងានេះនៅម្ដុំនឹងឯទៀតដែលជាទីតាំងមូលដ្ឋានសំខាន់ទាំងអាកាសនិងទឹកទេណាបាទផាងានេះគឺជាខេត្តជាប់សមុទ្របាទជាប់សមុទ្រក្នុងនោះនេះខាងលើនេះគឺភូមិខាងលើនេះភូមិមានកំពង់ផែទឹកជ្រៅដ៏ធំមួយដែររបស់សៀមក្រវីនេះមានអាកាសយានដ្ឋាននិយាយទៅពីខេត្តពីរនេះគឺជាទីតាំងយោធារបស់អាមេរិកជួលសៀមដែលសៀមអនុញ្ញាតឲ្យទាំងកំពង់ផែសម្រាប់នាវាជើងទឹករបស់អាមេរិកទាំងអាកាសយានដ្ឋាននៅក្រវីពលានយន្តហោះសម្រាប់ទ័ពអាកាសរបស់អាមេរិកអញ្ចឹងសកម្មភាពទាំងអស់នេះទង្វើទាំងអស់នេះដែលសៀមធ្វើហើយមានចោះកិច្ចព្រមព្រៀងជាមួយនឹងអាមេរិកនៅក្នុងផែនការដើម្បីហុំព័ទ្ធចិនអញ្ចឹងចិនអត់សប្បាយចិត្តជាមួយនឹងទង្វើរបស់សៀមដែលធ្វើនឹងទេខាប់ល្អណាស់ជាមួយនឹងចិនក៏ប៉ុន្តែពីក្រោយខ្នងចិនគឺសៀមកាន់ប្រវត្តិនេះដំណើរទស្សនកិច្ចដ៏កម្ររបស់អៃដាមវ៉ាងយីរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ចិនដែលបានចុះទៅខេត្តក្រវីនេះទៀតដំណើររបស់គាត់ទៅក្រវីអៃដាមវ៉ាងយីបានជ្រើសរើសខេត្តក្រវីនឹងដើម្បីបង្ហាញពីអីបង្ហាញអំពីថាសៀមឯងធ្វើអីយើងក៏ដឹងដែរការដែលទស្សនកិច្ចដ៏កម្រនេះហេតុដូច្នេះគាត់មិនប្រជុំនៅបាងកកបើគាត់រវល់ម្លឹងចាំបាច់ឲ្យធ្វើដំណើរទៅខេត្តក្រវីហើយប្រិមិត្តមើលក្រវីនិងបាងកកនឹងមិនចិត្តទេណានៅខាងត្បូងរបស់ប្រទេសសៀមក្រវីអញ្ចឹងឯកឧត្តមវ៉ាងយីគាត់អញ្ជើញទៅគាត់ទៅដើម្បីបង្ហាញថាគាត់ដឹងថាសៀមកំពុងធ្វើអីហើយក្នុងនោះមានសារព័ត៌មានគឺលោកសន្ធិលីមថងគុណក្បាលជូកសែនតានឹងនិយាយទៅអាក្បាលជូកសែនតានឹងវាពួកជ្រុលនិយមអាវលឿងដែលប្រឆាំងជាមួយខ្មែរយើងនឹងខ្លាំងមែនក៏ប៉ុន្តែវាក៏បង្ហាញពីការពិតមួយចំនួននិយាយទៅគឺវាមាននិន្នាការទៅខាងចិនច្រើនជាងព្រោះអានេះវាចិនដែរពូពងវងសាវតារបស់វា
công ma và viên mò bị chân lại vì thế việc miên nên đi cáไปข้างchân hayไปมัดมือนี่นี่ไปเรียนโยนฮอกกระบี่นี่ไปมัดเคยตรงเจียดให้ก็มาไปมัดมือมันจะบาดที่มือตรงเจียดอะไรนี่แต่สุนทรีริมทองกุลก่อนเอาโกนจานก่อนจะทอดในเคยโยนฮอกขนาดทมระบาดอะไรแต่ดักอาวุธยุทโธปกรณ์เนี่ยปีเกลือจอดแล้วกระบี่นั้นอันนั้นเสียมคณีเวียทอดดับใบโยกมาปังหานขนมนกกัวแบบน้องระบอนี่โยนฮอกนั่นก็จบเนกระบี่เลยนี่นะบาเด็กเนกระบี่เด็กที่บาดปังหานอย่างนั้นแทนตีบอกนี้ขนมนกเสียมคณีเวียนั้นเสียมเวียไว้ประหารตัวเสียมนั้นภาษาไอ้ภาษาท่าวิมือคืนพวกเนี่ยคลาอดโจจันเตอเมริกเนี่ยคลาถ้าเอาเซฟกุ๊บจมูกจันเต้าคลาถ้าเอาเต้กับเซฟกุ๊บหมวยจันกุ๊บนิเต้แต่เซฟกุ๊บอเมริกจะวิเศษไรลุยกี่เจ้าจังเวียเมียนกับฮาท่ากลุ่มนึกขอกนี้ไปสร้างกลุ่มนึกขอกนี้นี่ให้บานเพื่อเอาวิเมียนการปัดติ้งประตุงนี้หมดตัวสดไงนี่ปฏิบัติตรงนี้เราจะไอ้เราจะท้าอาผู้ใดโยธาลบ MOU ปีปอนมวยเจ้านั่นไงได้สมมตินั่นไงอันนั้นเราไปกัดได้เผาเป็นย้อยระบบทักษิณจีมวยนั่นสำหรับคนใส่ปีพวกอาผู้เอาเรื่องนั่นวิสออฟทักษิณนะอาสถิว่าจุกสารตานั่นวิสออฟทักษิณนะออฟตะโกนชินวัตรนั่นนะจังเกิดโปรเปรียนนั่นจ้องดอยลูกทักษิณนั่นสมัยเด็กจูสมัยได้ลูกเชียนอยู่รอนไตรหายก็วิธาพาประโยชน์นั่นคือสำหรับตะโกนหุ่นหนึ่งตะโกนชินวัตรพาประโยชน์บาสมอดนั่นน่ะขนมสมอดนั่นนะจังดับไปกับอ้อยวิบ้านประโยชน์เต้าพิกีตั้งปีน้องอ่ะบกโกลตั้งปีตะโกนตั้งปีน้องอ่ะยังลบเจ้าเลยคือทำไมให้วิอัดกึศถ้าอาคือทำไมนั้นพวกข้างเอาหอมทักษิณนั้นก็เจ้าได้เทียบว่าอากระตินไอเทียบเจ้าเกิดปรองเปรียงหรือก็เธอจะมวยกัมพูชีที่ฮอกัมพูชีโยนปรองแต่เธอพีกีเทียบมวยในเองนั้นเอาหอมเจ้าได้เทียบถ่ายนั่นมีพ่อไปเจ้าจะมวยนั้นทำไมเถอะวิอัดจับเตะปฏิบอกเวียนี่ไปสายไอ้ได้ซาท่าเวียเมียนนั่นเนี่ยกาปีขบเนี่ยให้อะไรนี่เวียเมียนเตียงvì rô rương kê cục chung cục chung vinh từng óc vì miên tiếng sạch trâu của bọn vía thưa oi vía thầy bà rõm nè rương này vì cho hay có vì oi sầm hiên nó không tu tuột bọn vía nè à kinh cụ nè có là mơ côn này rọp mọ buồn rô nâu sọc máy cả bị máy ao cả hòm ao lương chuột này đóนี่คือเสียท่าเขมรรอจังหวะพม่าเปิดศึกไทยเขมรร่วมยำทำให้เดียนแต่มายืนรอออกกันภูมิบาสังเกตจมูกไทยขมายโจมอจอนกอไทยรวมโจจอนกอไทยมีขนมในยังไม่เดียนเราเนื้อเวียกับปงแต่วิเมียนปัญหาเวียดังคล้วนท่าแล้ววิเมียนปัญหาข้างผู้มีกีอัศบายเจ็ดมีให้อะไรนี่เพียงขังตะโบงก็กำปงแต่เลงข้างประมาณทั้งไงมุนนี่อัดเติดมุนนี่ดักกระบายทมๆมาเดียนะบ้าปีมุนนั่งเมียสลับมันแน่ไอเตะแล้วบัวปีใบแน่ไอเตะเรานั่งสลับเราปีใบแน่มาลองจังพวกเจ้าหน้าต่อสู้บ่ใบรอดระบอบเสียมระพูเพียงขังตะโบงนั่นก่อนเลงข้างได้แล้วอันนี้เป็นเยียเตียดจะตุพรพรพันนี่อันนี้ก็บาปีได้เนี่ยอันนี้เป็นเยธาไม่รอจังหวะจำจังหวะจำออกก้าvà đẹp phun mía ba sừng kriêm chỉ mùi thái kia ná khai nâng ruộng nia chọn cỏ xiêm anh ấy ruộng không mến ruộng dăm này việc dăm này việc còn là trong thà chọn cỏ tại vì ở gì là chọn cỏ này ná thế tại dưỡng đằng thá vì trong này dễ thá mà dưỡng
រួមជាមួយភូមិជន់កសៀមមកឃើញទេបាទនេះអ្វីដែលពួកវាកំពុងតែយកមកវិភាគហើយការវិភាគរបស់ពួកវានេះប្រិមិត្តពួកនេះសិតតែពួកតាមដានព័ត៌មានសិតតែជាមានក្រុមមានទយោមានគ្នាខ្សែរយៈរបស់វាហ្នឹងអញ្ចឹងវាដឹងណាបាទហើយយើងក៏ដឹងដែរនិយាយទៅភូមិអត់មានទៅញឹមញែមអីជាមួយនឹងឯងទេភូមិនឹងអត់ខុសពីខ្មែរទេជាមួយនឹងឯងនោះមួយទៀតមួយទៀតវាក៏និយាយដែរខ្ញុំបាទរពួកមួយទៀតដែលវានិយាយអំពីថាពួកវ៉ាហ្នឹងគឺពួកភូមិនឹងដែរទេណាបាទពួកភូមិនឹងដែររត់ឃើញក៏ប៉ុន្តែអ្វីដែលចង់ជម្រាបជូនថាវាកំពុងតែជួបនៅសង្គ្រាមខ្នាតតូចខ្នាតធំជុំវិញប្រទេសរបស់វាបើវាប្រកាសទី3ជាមួយកម្ពុជាអានឹងគឺវាជួបធំនេះមួយទៀតនេះវាបានថៃដាក់ហ្វាំងភពខមេន stand by พร้อมรบនេះក្បាលខូចនេះអានេះសាស្ត្រាចារ្យក្បាលខូចអានេះគឺអ្នកចេះដឹងក៏ប៉ុន្តែនៅក្នុងស្រមោលរបស់ហៅថាចោលអ្នកចេះដឹងក្នុងស្រមោលចោលនេះពួកវានិយាយថាម៉េចវាសេថាម៉េចវាឲ្យសម្ភារថាយ៉ាងម៉េចហើយអាពួកនេះនិយាយនេះមិនមែនធម្មតាទេណាអាពួកនេះសុទ្ធតែទីប្រឹក្សាសុទ្ធតែសាស្ត្រាចារ្យខាងសន្តិសុខជាតិអីនោះបាទថៃដាក់ហ្វាំងភពខមេន stand by พร้อมរบមានន័យវាលួចស្ដាប់ទំនាក់ទំនងវិទ្យុតាក់ទងរបស់ខ្មែរវាថាឥឡូវនេះខ្មែរដូរហ្វ្រីកង់ទៀតណាដូរលេខទៀតណាវិទ្យុវាតាមដានយើងគ្រប់ជំហានទាំងអស់គ្រប់វិនាទីទាំងអស់ប្រិមិត្តទាំងយោធាទាំងអាពួកផ្សព្វផ្សាយអាព័ត៌មានអីទាំងអស់ហ្នឹងវាតាមឥឡូវដោយសារថាមានប្រព័ន្ធផ្សព្វផ្សាយទលំទលាយ Facebook YouTube អីហ្នឹងទលំទលាយរបស់វាដាក់គ្នាវា MO របស់វានឹងតាមស្ដាប់ហើយនៅផ្នែកយោធារបស់វាថៃដាក់ហ្វាំងឃើញទេហ្វាំងនឹងស្ដាប់មានន័យថាថៃលួចស្ដាប់ភពខមេនឃើញថាខ្មែរ stand by ត្រៀមធ្វើសង្គ្រាមព្រមរកនឹងត្រៀមធ្វើសង្គ្រាមវាចង់និយាយថាយើង stand by ដើម្បីត្រៀមធ្វើលើកទី3សៀមអាណាទៅភ្លើឲ្យឯងវាយអញ free អញចាំតែឯងផ្ទុះតើផ្ទុះមកเอาเลยเพื่อนอยากได้ถ้านองเลือดกันอีกเมื่อไหร่ก็เปิดมาเลยนี่บาថាបើចង់ឲ្យមានការបង្ហូរឈាមគ្នាពេលណាបើឯងចង់ណាឯងបើកមកพวกคุณเอามาก่อนเพราะเราไม่ต้องการสงครามถ้าឲ្យពួកឯងនឹងដាក់មកមុនមកបើកមុនមកព្រោះយើងអត់ត្រូវការសង្គ្រាមយើងអត់ធ្វើអីលោកឯងដើម្បីឲ្យមានសង្គ្រាមគ្នាតែបើថាលោកឯងចង់បានសង្គ្រាមលោកឯងបើកមកចង់ stand by មិន stand by អីអាខ្លះទៀតគេដឹងច្រើនណាស់ពួកនេះដឹងច្រើនណាស់នេះមួយនេះដែលខ្ញុំបានរកមិញហ្នឹងរកអត់ឃើញនេះថៃត្រៀមជើសឹក2ដានអានេះអ្នកផ្សេងនិយាយណាមិនមែនគីកុមិញទេណាបាទអចតផលនេះអានេះផ្សេង
tiền thay tiêm chơi sức sóng đan và lệ hồn sệt và đi cứ bộ và để chia chôn triệt phiện tịnh mùi để bộ này là bay là bán thang phần lật cương nhiên thông như kiến rồi miền cọc lương miền ấy vì miền dân ho thế tại còn thà vì miền rốt bị đây bao vía vì miền missile bao vía lâu bàn gì ta drone vì miền tràn của va nữa và đèn thế đó và nữa vì thà viên đừng chuộcประชม nâng sừng kiềm pi này pi song khang để nè pi vá muối nâng sầm lại hồn sen muối miền đây thả vá hay mình cầm chỉ lâu mơ thoa bị thiệt tiết gì tiết để thì thả mai dướngเนี่ยเขมรกลางพร้อมรบได้พี่ใหญ่จีนพี่รองรัสเซียหนุนหลังกี่เจ๊นะดังเวียนแต่เสิร์ฟอนาวิเพียเวียทำลายอย่างน่าได้ไปทักมายืนนึงอ่ะคือเอกอ่างอ่ะเตรียมประยุทธ์มายืนนึงเอกอ่างอ่ะเตรียมประยุทธ์โดยซาบานบองทมจันบองประตูมอโรซีเนี่ยบองประตูปะพี่รองบองตัวมอรุสีเนบิกรอยหนอความโตรอาจจะความโตรไปเย้ถ้าขมายยืมเองอ่ะเตรียมประยุทธ์โดยสารเมียนบองทมจันบองตัวรุสีเนบิกรอยหนออาเซียมาไอ้ก็ดึงมาแล้วฮะtiền ọt ní là tiền á và viên để dê oiแต่ลือตีแต่เรื่องคลักก็วิจิกาเปิดยืงออดเยไอ้ต่างออกข้างยืงดับโกลกาการดักนอมสิ่งไอ้สมรัติเจ็ดเราบอกขนาดดักนอมของปูบอกยืงแต่วิออดเด็ดังไอ้ติ๊กไปโยมไปเจงอ่ะดังcái haiเรามาจากอามนั่นเวียผลลุดตัวดอมมาไม่ปีไม่ก็ปูนี่ไอ้เพื่อนนั้นดับไปไอ้จัตสาของนี่นะว่าดับไปบอกเพลย์ดับไปปลาดดับไปเอายืมนึงวุลตอนนั้นการวิธีระบบวิการเลือกแล้วระบบวิโดยซาไอ้โดยซาท้าวิจ้องเอายืมนึงยังหน้าก็ได้คือถือเอายืมนึงคือข้อขวายหลุมบาเพื่อยังไม่เอาแต่ยืนนั้นควายเอาแต่ยืนหลุมบ้าให้นั้นเอาไว้ได้ในจังหวัดคมเมนเทนนกคือการใบบักสามกีบอกยิงการใบบักสามกีบอกยิงนั่นคือวิจังหวัดนะแล้วแต่วิคลาดยืนเนี่ยเหมือนเมนในท่าวิจานยืนเนี่ยนะการแต่วิคลาดยืนวิบ่อร่องที่ยืนได้งัดแต่มันเงียบเราบอกยืนเนี่ยเพื่อเอาเวียเพย์อะเวียบร้อมนะแต่ที่มาถึงรีบท้าวงกระจอกจุ่มท้าเหมือนเม็ดวิจารยืนนี่นะหรือก็ยืนจานเวียที่นะตอนจุบะแต่กรอนท้าอะไรเป็นนี่เวียเพย์เวียบร้อมเตียงกาตุหายเตียงยูที่โดยซาเวียดังท้าฮะจันฮอตอย่างนู้นอ้อยฮอตอย่างนี้อ้อยกัมพูชีบอกยืมโดยซาอันนี้ยืมกึศครองเนียมยืมจีบจีจนนั่นเองนะบ่าเวียเหมือนเข้ากาเปิดเอาไว้แต่เวียนี่ยืมอยู่เลือกลางนั่นตีให้เดินไปได้บ้างไปทางวิมีนบองทำไมยืมมีนบองทมจันบองประตูเมาโรซีวัวจันโรซีแต่มวยนึงให้ไอ้คอมเพล็กซ์ฮ่าโกเรย์ขันจื้อพ่อกึมจงอุ่นพ่อไอ้คอมเพล็กซ์ติ๊กกดสบายจัดมั้งเอาปารมาโนปีกรอบหมอกแม่นึงมั้งลอยอยู่มั้งบาลูกคึมจุกอุ่นกดสบายจัดนะกดดักอยู่มาเอางัดอย่างเต้ให้ผมเรียนไอ้แม่ปลาอันนั้นเต้ไอ้ยังเต้ทำบ้านนะเสียมไอ้กับป้าแม่เรานึ่งเงือบให้ไอ้ดักคลา
tụi bây giờ côn kha cái đó có côn kha thông ra hơi mình chỉ côn ra hơi hãy đặt đi cả nó côn kha nó đi rùa rồi sao ta xong treo ca xong thì thiếp ngọc ngắtแต่ลูกไอ้แล้วดักคลายมือไปแล้วดักคลาเพราะมีคลาก็มือเปลี่ยนลูกไอ้พวกลูกไอ้นั้นโจดจัดกับเขาท่าจับจะแก้ปีจังจับได้จอนจึงจังนั้นเสียมไอ้แต่ตัวโยน่ะให้ได้เสียมไอ้นี่จับแต่ปรับจีปีศาเสียมแต่วิธาสมอ้อยเกิดปีสันติวิธีแต่ละอเจียงกลมเจริญเรืองโยสังเกตนะขมายลุกมาให้สังเกตนั่นคืออดละอเตอดละอเตติดตัวใบบะปฏิอดอภิวัตบอกพลายเหตุธารายนาสมปองต่างออกที่บันไดไอ้เกิดท่าอันเนี้ยฉลาดเนี่ยเจ๊เนี่ยมีลุยรถเจงกราวสระวิสังเกตวิจังไอ้เนี่ยมีลุยแต่ว่าเนี่ยฉลาดจำติดเนื้อแต่เนี่ยแต่เต้านามดูแต่ปฏิเนี่ยไอ้เนี่ยเต้านามมันดูยังเนียนรอสับเลียนเหมือนเตี้ยปี60 เลียนดิจังกลมไอ้ปราบอาพวกจุลนิยมในไอ้ยังเต้าปราบอนุทินเต้าปราบหลีกดอกหล่อในไอ้เต้าท่ากลมไอ้นะจอจาคเนียจะเจคเนียโดยสันติวิธีเต้าให้อ่อยคล้าห้ามกรบฉบับอันตรายเจียอันนั้นมีส่งคเนียให้อยู่ว่านาโคตเต้าเวียเมย์จะนอนกรอยนี่ก็ให้เวียอัดตระการกลุ่มแดนตีตีเมย์จะนอนกรอยเต้ามาโรยชนะไม่ตีอันนี้เยอะตั้งตีบ่จีดบอกในไอ้สระบอกในไอ้ไปชี้จุนบอกในไอ้โยลดังปีสันติภาพมันมีตำไลอันนั้นไปให้เจ้านาโคตเต้าคือเมย์จะนอนกรอยไปเล่นฉลุกเนี่ยยังยืนรีบจ้องกูตีนี่แต่ก็เชื่อตามผู้อ่านยุ่งอย่าเชื่อตามไอ้พวกมีผลประโยชน์อยากได้สงครามมันไม่ดีนะเอาสันติวิธีเพราะว่าเด็กรุ่นหลังมันจะไม่มีพรมแดนแล้วนะเอาขึ้นมาหรือเมาส์ดูเชียปริมัดคอมเมนต์เมาส์ผู้พิบาลตอนบ้านแบบมือของ